ជំរាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែករំលែកឲ្យបងប្អូនបានទស្សនានិងរីករាយបានទស្សនានេះខ្ញុំមានវីដេអូនេះគឺដោយសារថ្ងៃនេះមេឃភ្លៀងបងប្អូនបាទអញ្ចឹងយើងឃើញមានមេភ្លៀងគាត់ចេញមកនៅស្រុកខ្ញុំគេហៅមេភ្លៀងអាមេមានស្លាបហ្នឹងណាបាទអញ្ចឹងចេញមកច្រើនណាបងប្អូនបើនៅស្រុកខ្ញុំគេយកលីងហូបអញ្ចឹងយើងឃើញមានសត្វមួយបាទខ្ញុំមើលដំបូងហ្នឹងស្មានតែគីងគក់បងប្អូនប៉ុន្តែមើលយូរយូរទៅមិនមែនគីងគក់ទេបងប្អូនគឺសត្វហ៊ីងបងប្អូនគាត់កំពុងតែចាប់មេភ្លៀងនឹងស៊ីបាទដោយសារតែមេភ្លៀងនឹងច្រើនយើងឃើញគាត់បាទលេបយកលេបយកតបាក់យកតបាក់យកតែម្ដងអញ្ចឹងយើងមើលពោះពោះហ៊ីងហ្នឹងបងប្អូនចង់ប្រេះហើយបាទធំមែនតើដោយសារគាត់អឺលេបយកលេបយកអញ្ចឹងយើងមើលពោះគាត់ឡើងកប៉ោងប៉ោងណាបាទអានេះបើយើងប្រៀបទៅដូចតាជជក់គាត់ហូបអីហូបនំបញ្ចុកណាបាទហូបហូបដល់ធ្លាយពោះបាទប៉ុណ្ណឹង។